ព្រះមត្រតេស្នេហជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយដែលតេតងតំណាងតារាសម្ដែងប្រុសវ័យក្មេងស្រីឈៀងលេងក្រៅពីមុខជំនួញដីធ្លីនិងជានិស្សិតពេទ្យលោកក៏បានតំណែងជាតួឯកនៅក្នុងរឿងខ្លីដែលមានចំណងជើងថាមើងងាយផងដែរមិនត្រឹមតែជោគជ័យនៅក្នុងវិស័យជំនួញដីធ្លីប៉ុណ្ណោះទេតារាសម្ដែងវ័យក្មេងលោកស្រីឈៀងលេងក៏ត្រូវបានគេកត់សម្គាល់ឃើញថាមានផ្លែផ្កាល្អប្រសើរនៅក្នុងវិស័យសិល្បៈផងដែរលោកត្រូវបានលេចមុខក្នុងតំណែងជាតួឯកនៅក្នុងរឿងខ្លីមួយក្រោមចំណងជើងថាមើលងាយដែលនឹងត្រៀមបង្ហោះក្នុងពេលដ៏ខ្លីនោះផងបន្ទាប់ពីលោកទៅតែលេចមុខនៅក្នុងកម្មវិធី Killer Karaoke របស់ហងមាសតាមការអះអាងភាពយន្តខ្លីរឿងមើលងាយដែលលោកសម្ដែងជាតួឯកនេះមានសាច់រឿងឆ្លុះបញ្ចាំងពីអតីតកាលដែលតារាសម្ដែងរូបនេះធ្លាប់ឆ្លងកាត់ក្នុងខ្សែភាពយន្តនេះលោកសម្ដែងជាតួអង្គឯកតែម្ដងខណៈដែលការសម្ដែងជាតួអង្គឯកលើកដំបូងរបស់លោកក្រៅពីត្រូវនឹងសាច់រឿងក៏ត្រូវបានគេមើលឃើញពីទិព្វកសលមិនចាញ់អ្នកមានបទពិសោធន៍ច្រើនឆ្នាំនោះទេនេះគឺជាស្នាដៃថ្មីដែលអ្នកជំនួញដីធ្លីវ័យក្មេងនិងជានិស្សិតពេទ្យរូបនេះរំលេចឡើងនៅក្នុងវិស័យភាពយន្តសម្ដែងលោកស្រីឈៀងលេងបានបញ្ជាក់ថាប្រភពដែលនាំឲ្យមានភាពយន្តរឿងមើលងាយហើយលោកបានសម្ដែងជាតួអង្គឯកគឺដោយសារក្រុមផលិតករមកសិក្សាជីវិតជោគជ័យរបស់លោកហើយដោយចាប់អារម្មណ៍ពីការតស៊ូផលិតករក៏ស្នើសុំចងក្រងជាសាច់រឿងដោយជ្រើសឲ្យលោកសម្ដែងជាតួអង្គឯកដោយផ្ទាល់នៅក្នុងខ្សែភាពយន្តនេះផងដែរលោកថាខ្លួនសម្ដែងចូលតួដោយសារតែអតីតកាលរបស់ខ្លួនជាពិសេសនៅពេលដែលរំលឹកទៅដល់ការមាក់ងាយរបស់មនុស្សមួយចំនួនខ្សែភាពយន្តនេះជារឿងពិតរបស់ខ្លួនប៉ុន្តែសាច់រឿងក៏ឆ្លុះបញ្ចាំងពីសង្គមទាំងមូលដែលធ្លាប់រងការមាក់ងាយផងដែរទើបលោកយល់ថាសាច់រឿងដែលខ្លួនសម្ដែងជាការផ្ដល់កម្លាំងចិត្តទៅដល់អ្នកមិនទាន់ជោគជ័យ